ថ្ងៃទី12ខែ7ឆ្នាំ2025ឆ្នាំមុនអាជីវកម្មរបស់ខ្ញុំគឺចាប់ផ្ដើមពីតូចមែនតើនិយាយរួមទៅគឺលក្ខណៈគ្រួសារមានទូសម្ងួតតូចមួយសម្ងួត7កាលនោះមានទូតូចមួយហើយស្អីក្រោយគឺធ្វើម្នាក់ឯងទាំងអស់ចាប់ផ្ដើមពីម្នាក់ឯងហើយចេញអីវ៉ាន់បដាភ្ញៀវគ្រប់ត្រូលហើយចាប់ផ្ដើមអាប់ដេតម៉ាស៊ីនចាប់ផ្ដើមរៀបចំរោងសម្ងួតធំមួយទៀតធ្វើជាប្រភេទរោងពីវត្តពីទូទៅរោងមួយទៀតបន្ថែមម៉ាស៊ីនថ្មីរហូតដល់សប្តាហ៍ថ្ងៃនេះនិយាយរួមរយៈពេលដែលខ្ញុំធ្វើនេះជិត10ខែហើយអាជីវកម្មមួយនេះហើយឥឡូវវិវត្តបានប៉ុណ្នេះហើយភ្ញៀវក៏គ្រប់ត្រូលច្រើនតមាត់ពីម្នាក់ទៅម្នាក់គាត់ថារសជាតិទទួលយកបានឆ្ងាញ់ខ្ញុំមែនខ្ញុំសប្បាយចិត្តមែនតើដែលអាជីវកម្មនេះចាប់ដើមពីទូរហូតអាចរីកបានប៉ុណ្នេះហើយជាផលិតផលខ្មែរ 100% ដល់ថ្ងៃផលិតផលដែលខ្ញុំធ្វើនេះគឺមានច្រើនប្រភេទមែនតើនិយាយរួមឲ្យតែម្សៅកសិផលខ្មែរគឺខ្ញុំមានទាំងអស់មានទាំងគ្រឿងទេសមានទាំងម្សៅអំពិលទុំម្សៅអំពិលខ្ចីគ្រឿងសាច់គោអាំងចង្កាក់បែបខ្មែរនិយាយរួមឲ្យតែតកតងនឹងកសិផលខ្មែរខ្ញុំមានទាំងអស់តែយើងធ្វើទៅតាមរដូវរបស់កសិផលដែរបងប្អូនទីតាំងផលិតនៅក្នុងខេត្តបាត់ដំបងចំពោះបងប្អូនដែលចាប់អារម្មណ៍អាចតកតងមកបងប្អូនបានតាមលេខទូរស័ព្ទខាងលើអរគុណ